បងស្រីរបស់ Ronaldo បានចេញមកឆ្លើយតបទៅនឹងលោកសារីនៅក្រោយរិះគន់ប្អូនប្រុសរបស់ខ្លួនរឿងរបូតពានរង្វាន់ Coppa Italia បងស្រីរបស់កីឡាករ Cristiano Ronaldo គឺអ្នកនាង Elma បានប្រើប្រាស់បណ្ដាញសង្គមដើម្បីធ្វើការប្រឆាំងតបទៅនឹងអ្នកចាត់ការក្រុមសេបាំងកង់ជូវិនទូគឺលោកសារីវិញបន្ទាប់ពីការបរាជ័យរបស់គេនៅក្នុងវគ្គផ្ដាច់ព្រ័ត្រពានរង្វាន់ Coppa Italia នាពេលថ្មីៗនេះគួរបញ្ជាក់ផងដែរថាម្ចាស់ពានរង្វាន់ Ballon d'Or 5 សម័យកាលរូបនេះបានផ្លត់ចាញ់នៅក្នុងការប្រកួតវគ្គផ្ដាច់ព្រ័ត្រជាលើកទី 1 ការពីយប់ថ្ងៃពុធកន្លងទៅនៅពេលដែលក្រុមណាប៉ូលីបានផ្ដួលជូវិនទូដោយបាល់កាត់សេចក្ដីពេលនឹងទីក្រោយលេងចប់ម៉ោងបន្ថែម 90 នាទីនៅក្នុងទីក្រុងរ៉ូមហើយយ៉ាងណាមិញអ្នកនាងដែលជាបងស្រីធំនៅក្នុងគ្រួសាររបស់ Ronaldoបានបង្ហាញពីការខកចិត្តយ៉ាងខ្លាំងចំពោះអ្នកគាំទ្រជាច្រើនដែលបានរិះគន់មកលើប្អូនប្រុសរបស់នាង ដែលបានប្រើប្រាស់បណ្ដាញសង្គម Instagram ដើម្បីបង្ហោះរូបភាពដែលអមជាមួយនឹងសារមួយឃ្លាដែលមានន័យថាតើអ្នកអាចធ្វើអ្វីទៀតអ្នកបានធ្វើអ្វីគ្រប់យ៉ាងដែលអ្នកអាចធ្វើបានរួចទៅហើយប្អូនប្រុសជាទីស្រឡាញ់របស់បងអ្នកមិនអាចរឿងដ៏អស្ចារ្យដែលខ្លួនឯងបានទេខ្ញុំមិនយល់អំពីរបៀបដែលពួកគេអាចលេងដូចនេះនោះទេទោះជាយ៉ាងណា ងើយមុខរបស់ប្អូនឡើងប៉ុន្តែអ្នកមិនអាចធ្វើអ្វីបានទាំងអស់នោះទេស្ដេចរបស់បងគួររំលឹកផងដែរថាក្រោយចប់ការប្រកួតលើកគ្រូបង្វឹកជីវិនទូលោកសារីបានសម្ដែងការខកចិត្តយ៉ាងខ្លាំងចំពោះទម្រង់លេងដ៏អន់មួយរបស់ Cristiano Ronaldo ដឹងច្បាស់ហើយពីលេខអាវណាដែលកីឡាករទីម៉ូវ៉េនណើនឹងត្រូវពាក់នៅក្នុងក្រុម Chelsea នារដូវកាលក្រោយនេះក្រុមតៅខៀវ Chelsea បានត្រៀមផ្ដល់ជូនកីឡាករទីម៉ូវ៉េនណើនៅអាវលេខ 11 ដែលខ្សែប្រយុទ្ធរូបនេះពេញចិត្តក្រោយបញ្ចប់ការផ្លាស់ប្ដូរមកកាន់ទឹកដី Stanford Bridge ពីក្រុម OB ជាផ្លូវការហើយនៅក្រុម Chelsea បានបញ្ជាក់កាលពីពេលថ្មីៗនេះថាកីឡាករសញ្ជាតិអាល្លឺម៉ង់រូបនេះ នឹងមកដល់ក្របខ័ណ្ឌ Premier League នៅចុងបញ្ចប់នារដូវកាលនេះបន្ទាប់ពីយល់ព្រមទៅលើកិច្ចប្រឹងប្រែងដែលមានតម្លៃខ្លួនប្រមាណជា 53 លាន £ ជាស្ដែងកីឡាករទីម៉ូ Werner ដែលអាចរកបានគ្រាប់បាល់ 32 គ្រាប់នៅក្នុងការបង្ហាញខ្លួនចំនួន 43 លើកសម្រាប់ក្រុម OB នៃរដូវកាលនេះបានចុះកុងត្រារយៈពេល 5 ឆ្នាំដែលនឹងធ្វើឲ្យគេអាចរកកម្រៃបានគឺ 170,000 £ នៅក្នុងមួយសប្តាហ៍ នៅឯក្លឹបតៅខៀវ Chelsea ហើយយ៉ាងណាមិញខ្សែប្រយុទ្ធវ័យ 24 ឆ្នាំរូបនេះមិនទាន់ត្រូវបានគេផ្ដល់លេខអាវនៅក្នុងក្រុមតៅខៀវនៅឡើយទេប៉ុន្តែយោងទៅតាមការចុះផ្សាយរបស់សារព័ត៌មានក៏បានឲ្យដឹងថាអាវលេខ 11 នឹងខ្លះទៅជាកម្មសិទ្ធិរបស់គេជាក់ជាមិនខានគួររំលឹកផងដែរថាកីឡាករ Werner បានពាក់អាវនេះនៅក្នុងក្រុមចាស់របស់ខ្លួនអស់រយៈពេល 4 ឆ្នាំមកហើយ ខណៈដែលវាត្រូវបានគេយល់ថារូបនេះនឹងរក្សាការពាក់អាវលេខតំណាងនេះបន្តទៀតនៅក្នុងក្រុមតៅខៀវ Chelsea គួរបញ្ជាក់ផងដែរថាកីឡាករ Pedro គឺជាម្ចាស់អាវលេខ 11 នេះនៅក្នុងក្រុមតៅខៀវ Chelsea ប៉ុន្តែទោះបីជាយ៉ាងណាខ្សែបម្រើសញ្ជាតិ អេស្ប៉ាញ រូបនេះនឹងត្រូវចាក់ចេញពីទឹកដី Stanford Bridge ដើម្បីចូលរួមជាមួយនឹងក្រុមរ៉ូម៉ា នារដូវក្តៅខាងមុខនេះហើយ កីឡាករវ៉ាន់ដៃមិនមែនជាខ្សែការពារល្អបំផុតទេគណៈដែលកីឡាករ Richarlisonគឺបានប្រាប់ពីឈ្មោះកីឡាករ 3 រូបទៀតដែលល្អជាងកីឡាករ Richarlisonក៏បានអះអាងថានៅតែមានកីឡាករ 3 រូបផ្សេងទៀតដែលល្អជាងកីឡាករ Vigiel van Dijk នៅក្នុងនាមជាខ្សែការពារល្អបំផុតនៅលើពិភពលោក គួរបញ្ជាក់ផងដែរថាក្រុមហងក្រហមលីវើពូលនឹងឈានទៅរកឱកាសឈ្នះពានរង្វាន់ League ជាលើកដំបូងបានមួយជំហានទៀតនៅក្នុងចុងសប្តាហ៍នេះខណៈដែលការប្រកួតលើកដំបូងរបស់ពួកគេនឹងវិលត្រឡប់មកវិញ នៅថ្ងៃទី ដោយប្រឈមមុខជាមួយនឹងក្រុម Everton នៅឯទឹកដី Goodison Park នាថ្ងៃអាទិត្យខាងមុខនេះហើយយ៉ាងណាមិញវាត្រូវបានគេយល់ឃើញថា Virgil van Dijk ដែលកំពុងតែរីករាយជាមួយនឹងរដូវកាលដ៏គួរឲ្យចាប់អារម្មណ៍មួយផ្សេងទៀតជាមួយនឹងក្រុមហោងក្រហម Liverpool បានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការជំរុញឲ្យក្លឹបរបស់គេឈានទៅរកការឈ្នះពានរង្វាន់ Premier League នោះប៉ុន្តែទោះបីជាយ៉ាងណាកីឡាករ Richarlison ក៏បានបញ្ជាក់ទៀតថាទុកតារាឆ្នើមសញ្ជាតិហូឡង់រូបនេះគឺជាកីឡាករលេចធ្លោនៅក្នុងចិត្តរបស់គេសម្រាប់ពិភពបាល់ទាត់នាពេលបច្ចុប្បន្ននេះនោះទេដោយអះអាងថាកីឡាករ Thiago Silva កីឡាករ Marquinhos និងកីឡាករ Sergio Ramos សុទ្ធសឹងតែជាខ្សែការពារដែលល្អជាងកីឡាករ Virgil van Dijk មិនតែប៉ុណ្ណោះរូបគេបាននិយាយថាមនុស្សជាច្រើននិយាយអំពីគាត់បាទវាពិតមែនហើយគាត់គឺជាខ្សែការពារដ៏អស្ចារ្យម្នាក់ប៉ុន្តែខ្ញុំបានញាក់បោលដាច់គាត់រួចមកហើយសម្រាប់ខ្ញុំនៅតែមានខ្សែការពារ3រូបឯទៀតដែលល្អជាងគាត់ដូចជាកីឡាករ Thiago Silva និងកីឡាករ Marquinhos និងកីឡាករ Sergio Ramos Ronaldo ប្រេស៊ីលបានប្រាប់ឈ្មោះកីឡាករម្នាក់ដែលលោកចង់ឲ្យចុះហត្ថលេខាផ្ទេរមកកាន់ Real Madrid អតីតខ្សែប្រយុទ្ធរបស់ក្រុម Real Madrid គឺលោក Ronaldo Nazario ក៏បាននិយាយថាប្រសិនណាបើលោកទទួលបានជម្រើសនៅក្នុងការចុះហត្ថលេខាទៅលើកីឡាករម្នាក់មកកាន់ទឹកដី Bernabeu ម្នាក់នោះគឺជាកីឡាករ Kylian Mbappe របស់ក្លឹប PSG ហើយខ្សែប្រយុទ្ធដែលមានវ័យ21ឆ្នាំមានទំនាក់ទំនងនៅក្នុងការផ្ទេរមកកាន់ក្លឹប Real Madrid គឺមិនចេះដាច់ចាប់តាំងពីរូបគេឈ្នះពានរង្វាន់ World Cup ឆ្នាំ2018ជាមួយនឹងក្រុមជម្រើសជាតិបារាំងប៉ុន្តែបញ្ហារីករាលដាលនៃជំងឺ COVID-19 ទំនងជាមិនអាចឲ្យក្លឹបអេស្ប៉ាញចុះហត្ថលេខាទៅលើកីឡាករវ័យក្មេងរូបនេះបាននោះទេនៅពេលដែលត្រូវបានសួរថាតើកីឡាកររូបណាដែលលោកចង់ចុះហត្ថលេខាមកកាន់ Real Madrid លោក Ronaldo ក៏បានឆ្លើយតបថាខ្ញុំអាចនឹងចុះហត្ថលេខាទៅលើកីឡាករ Kylian Mbappe គេបានធ្វើឲ្យខ្ញុំនឹកឃើញទៅដល់ខ្លួនខ្ញុំដោយសារតែល្បឿនរបស់គេព្រោះតែរបៀបដែលគេបញ្ចប់ទីក៏ព្រោះតែការសុទ្ធរបស់គេធ្វើឲ្យខ្ញុំនឹកឃើញខ្លួនឯងកើតនៅជាកីឡាកររបស់ក្រុម Real Madrid នៅពីក្រោយស្ទាយអបអរថ្មីរបស់ Lionel Messi ដែលគ្រប់គ្នាងើយឆ្ងល់នោះគឺមានអត្ថន័យបែបនេះសោះនៅប្រកួតតូចជាមួយនឹងក្រុម Leganesកន្លងទៅដែល Lionel Messi មានឱកាសរកបានគ្រាប់បាល់មួយគ្រាប់ឲ្យក្រុម Barcelona លោកស្រាប់តែបង្ហាញនៅស្ទាយអបអរថ្មីមួយដែលមិនធ្លាប់ឃើញពីមុនមកគឺមិនដាក់ដៃម្ខាងនៅចតចង្កេះនិងដៃម្ខាងទៀតចង្អុលទៅត្រង់បែបបញ្ឆិតទៅខាងលើនៅជុំវិញស្ទាយអបអរថ្មីនេះក៏បានធ្វើឲ្យអ្នកគាំទ្រផ្ទុះចម្ងល់យ៉ាងខ្លាំងដោយចង់ដឹងពីអត្ថន័យដ៏ជាក់លាក់មួយរបស់វាបើតាមប្រភពជិតស្និទ្ធរបស់កីឡាករអាសង់ទីនរូបនេះបាននិយាយថា Lionel Messi បានអបអរគ្រាប់បាល់ទី699នៅក្នុងអាជីពរបស់លោកទៅកាន់កូនប្រុសទី3របស់កូនប្រុសទាំង3របស់លោកហើយកាយវិការនោះគឺធ្វើតាមតួអង្គនៅក្នុងហ្គេមមួយដែល Lionel Messi រមែងតែចំណាយពេលលេងជាមួយនឹងកូនរបស់ខ្លួនគួរបញ្ជាក់ផងដែរថាក្រៅពីកំពុងតែជួយឲ្យ Barcelona នាំមុខនៅកំពូលតារាង La Liga ហើយនោះមួយទៀតលោកក៏ជា Top Scorer ដែលរកបាន21គ្រាប់នៅក្នុង Top Assist ដែលធ្វើបាន14លើកផងដែរនៅក្នុងក្របខ័ណ្ឌ La Liga បាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ